ប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមប្រសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះ ចម្រៀងសម័យយុគមាសចំនួន 5520 បទ កំពុងតម្កល់រក្សាទុកនៅក្នុងបណ្ណាសាក្រមព្រះសូរិយានៅក្នុងរយៈពេល 11 ឆ្នាំ នៅក្នុងបេសកកម្មស្រាវជ្រាវមរតកភាពយន្តនិងចម្រៀងខ្មែរក្នុងសម័យយុគមាសក្រុមព្រះសូរិយាបានប្រមូលនិងរក្សាទុកនៅចម្រៀងខ្មែរចំនួន 5520 បទដោយបានមកពីប្រភពសំខាន់ៗ4គឺពីក្នុងរលោពីក្នុងថាចម្រៀងក្នុងកាសែតនិងក្នុងហ្វីលភាពយន្តដោយក្រុមការងារនៃក្រុមព្រះសូរិយាបានជួសជុលនិងចម្លងរក្សាទុកជាហ្វីលឌីជីថលយ៉ាងត្រឹមត្រូវ ចម្រៀងដែលក្រុមព្រះសូរិយាខិតខំស្រាវជ្រាវប្រមូលនោះគឺស្ថិតនៅក្នុងសម័យយុគមាសរវាងពីឆ្នាំ 1955 រហូតមកទល់នឹងថ្ងៃ 17 មេសាឆ្នាំ 1975 ពេលដែលខ្មែរក្រហមឡើងកាន់កាប់អំណាចចម្រៀងទាំងនោះសិតសឹងតែជាចម្រៀងសំនៀងរបស់សិល្បករសិល្បការនីខ្មែរនៅក្នុងសម័យយុគមាសមានសរុបចំនួន 72 រូប និង 10 វង្សតន្ត្រីជាចម្រុះតន្ត្រីបុរាណសម័យខ្មែរតួយ៉ាងដូចជាចម្រៀងមនោសញ្ចេតនាស្នេហា ចម្រៀងសមិទ្ធផលសង្គមចម្រៀងស្នេហាជាតិចម្រៀងយុវជនចម្រៀងភ្លេងការចម្រៀងមហោរីចម្រៀងប្រជាប្រិយចម្រៀងរាំកំសាន្តគ្រប់ចង្វាក់ចម្រៀងកុមារចម្រៀងភាពយន្តចម្រៀងល្ខោននិយាយជាដើមយោងតាមការរៀបរាប់ពីវីរៈវារនីអនុប្រធានក្រុមព្រះសូរិយានិងជាអ្នកគ្រប់គ្រងបណ្ណាសាក្រុមព្រះសូរិយាបានពន្យល់យ៉ាងក្បោះក្បាយពីការប្រមូលនិងការរៀបចំទិន្នន័យចម្រៀងទាំងនេះបាទក្នុងរយៈពេល 11 ឆ្នាំនេះចិត្ត12ឆ្នាំហើយនេះក្រុមពិសោយាបានស្រាវជ្រាវរកឃើញចម្រៀងដែលជាមរតកដើមឬក៏ហៅថាចម្រៀងក្នុងសម័យយុគមាសមានដល់ទៅ 5520 បទដូច្នេះយើងធ្វើទៅនៃសរុបរួមចំពោះអ្នកចម្រៀងទាំងអស់ដូចជាលោកស៊ីនស៊ីសមុទ្រលោកស្រីរស់សេរីសុធាលោកសំម៉ាត់អីហូហាចឹងហើយអញ្ចឹងមានអ្នកចម្រៀងខ្លះទៀត ដែលគាត់មានស្នាដៃដែរហើយយើងអត់ត្រូវស្គាល់ដូចជាលោកមលកម៉ាចបាទដូចជាលោកសីសំទូចបាទលោកស្រីពៅវណ្ណារីក៏ដូចជាអ្នកឯទៀតដែលគាត់បានកសាងស្នាដៃចំណងនោះដែរក៏យើងប្រមូលមកបានចេញជាទិន្នន័យនឹងឯងហើយចម្រៀងទាំងអស់ហ្នឹងក្រុមបសុយាបានរក្សាទុកតាមចំណងជើងដូចថាអសកមានបទអីខ្លះអសកខមានបទអីខ្លះ ហើយបទចម្រៀងនឹងមានច្រើនប្រភពដូចបានរៀបរាប់អញ្ចឹងចម្រៀងខ្លះគឺយើងយកមកពីរលោយកពីថាសនិងពីកាសែតហើយក្នុងចំណោមចម្រៀងទាំងអស់ហ្នឹងចម្រៀងដែលមានគុណភាពល្អជាងគេគឺចម្រៀងដែលបានមកពីរលោនិងថាសចំណែកកាសែតវិញភាគច្រើនយើងមិនស្ដាយសូវបានប្រទះនៅបទល្អដែលច្បាស់អីទេបទដែលល្អច្បាស់ភាគច្រើនថតនឹងរលោ ហើយអ្វីដែលយើងស្រាវជ្រាវរកឃើញនេះគឺជាការមួយដែលបានបង្ហាញថាក្នុងសម័យនោះមរតកចម្រៀងខ្មែរយើងរីកចម្រើនណាស់បាទរីកចម្រើនខ្លាំងមែនទែនហើយក៏សូមបញ្ជាក់ថាតួលេខនៃចម្រៀងប្រពន្ធហ្នឹងមានចម្រៀងប្រហែលជា 10% ដែលបងប្អូនមិនសូវបានស្ដាប់បន្ថែមលើនឹងទៀតនៅមានចម្រៀងដែលបាត់បង់ប្រហែលជាអាចខ្ទង់
ពីពាន់បាត់ឲ្យទៀតប៉ុន្តែយើងក៏មិនទាន់អាចធ្វើទៅនៅនៃសរុបថាក្នុងឆ្នាំ1950រហូតដល់ឆ្នាំ1960នឹងមានចម្រៀងខ្មែរយើងដែលបានផលិតនឹងប្រមាណបាត់ទេឥឡូវបងប្អូនជួយគិតមើលថាតើចម្រៀងទាំងអស់មានប្រមាណឧទាហរណ៍ថានៅក្នុងសម័យសង្គមរាជនិយមយើងផ្សាយចម្រៀងតាមវិទ្យុអញ្ចឹងបទចម្រៀងខ្លះបានចេញលក់នៅក្នុងរលកនៅក្នុងថានឹងចេញលក់ក្នុងកសែតប៉ុន្តែបទខ្លះទៀតគឺមិនត្រូវបានចេញលក់ហ្មងគឺអត់បានចេញលក់ទេបានចាក់តែក្នុងវិទ្យុដល់ពេលអញ្ចឹងបទនឹងវាបាត់បង់ដល់ពេលនេះជាឧទាហរណ៍មួយហើយមួយទៀតគឺបទចម្រៀងនៅក្នុងសម័យសាធារណរដ្ឋខ្មែរបទស្នេហាជាតិច្រើនណាស់ដែលបានបាត់បង់គឺដោយសារតែបទនោះអត់បានចេញលក់ដូចគ្នាគឺគ្រាន់តែចេញផ្សាយតាមវិទ្យុហើយក៏ បាត់ទៅអត់មានយកមកចេញលក់ក្នុងថាសឬកាសែតទេចំណែកឯបទនៅក្នុងខ្សែភាពយន្តក៏បាត់ច្រើនហោហែទៅតាមហ្វីលនៃភាពយន្តហ្នឹងដោយសារបាត់មួយចំនួននៅក្នុងខ្សែភាពយន្តពុំបានចេញលក់នៅក្នុងកាសែតឬក៏ក្នុងថាសដែរដូច្នេះហើយបានជាខ្ញុំជួងជំរាបថាចម្រៀងខ្មែរយើងមានច្រើនប៉ុន្តែដោយសារតែចំនួននោះបាត់ខ្លះបានចេញលក់បាត់ខ្លះមិនបានចេញលក់ យ៉ាងណាមិញនៅក្នុងចំនួនចម្រៀងទាំង 5520 បទនេះក្រុមព្រះសូរិយាបានរកឃើញចម្រៀងចំនួន 10% ជាចម្រៀងដែលកម្រដែលមហាជនមិនបានឮជាង 40 ឆ្នាំមកហើយ ទន្ទឹមនឹងវីរៈវារនីបានបញ្ជាក់ថាចម្រៀងទាំង 5520 បទនេះមិនបានរកបញ្ចូលចម្រៀងដែលបាត់បង់ឡើយមហាជនភាគច្រើនមានសេចក្តីរីករាយខ្លាំងពេលដែលក្រុមព្រះសូរិយាបានបង្ហាញនៅទិន្នន័យស្រាវជ្រាវនិងប្រមូលចម្រៀងនៅក្នុងសម័យយុគមាសក្នុងបច្ចុប្បន្នភាពសព្វថ្ងៃនេះមរតកនៅក្នុងសម័យយុគមាសមិនបានរលត់ពីបេះដូងប្រជាជនខ្មែរឡើយ ចម្រៀងទាំងអស់នោះនៅតែបន្តបំពេអារម្មណ៍ប្រជាជនខ្មែរទាំងក្មេងទាំងចាស់បន្ថែមពីលើនេះទៀតមានសិល្បករមួយចំនួនក៏ដូចជាផលិតកម្មចម្រៀងមួយចំនួនធំបានយកចម្រៀងនៅក្នុងសម័យយុគមាសទៅផលិតឡើងវិញជាហោហែដោយខ្លះបានគោរពតាមកម្មសិទ្ធិបញ្ញាខ្លះទៀតមិនបានគោរពឡើយ Bye.
Sai cái đây ông Piêu Vân Nhiều. Krom Presoria, chỉ krom dụ vật chôn xa rao chơi một đọa trong riêng, nâng phiếp dân khai môn chân nam một bọn pra mô rơi chất sập rằm. Xong ông Piêu Vân Nhiều giang tốt tốt, đọt ai ổt đọm, lộ ổt nhà, lộ trùm tiếu, bộc mai bong pha ôn, mìa mình chất ngay tiàng khăn ông xa rộp nâng khai xa rộp chia ti cổ rộp ổ rộp an. Đại cổng bông rẽ xa túc, nơi xâm nơi ai kẻ xa tiàng lai. Đô chỉ, rụp thọt phiếp dân, rụp đà ra phiếp dân, rụp đà ra trong riêng, phil phiếp dân, cả xa video, cả xa trong riêng, rô lô trong riêng, tha trong riêng, tha à dây, chập bay lạc hón, siêu phơ trong riêng, siêu phơ phiếp dân, tia xa nạ vật đấy, siêu phơ pra lom lô, đại chỉ ai kẻ xa môn chân nam mùi bọn pra mô rơi chất sập rằm. Sông mê ta, đó đó có rộng Presoria, đám bay trong lòng tốc làng vĩnh, có đô chia rẽ xa tốc ở bàn dù ông vang to từ tiết, đám bay sắp sai chút mà hai chân, con khám ai chùm non cơ rõi bàn đăng nâng bàn sqal. Một đò bà chụp bàn nập hiếp sắp thang ngày ni, ai kẻ xa tiếng nô sốt tay mình ở dụ cao chiêng xa sắp tờ hà sập chân nam hơi. Đại trời ca chua chul, nâng trời chùm lòng tục, đòi pra bà chạy kẻ tê trăm trời chia chạm bạch. À xa rai hẹt ni, xong ai ụt đóm lộ ốc nhà, lộ chùm tiêu, bốc mai mìa mình bong bà ôn chết ngay tiếng khăn ông sốc nâng cơ rõi sốc, mần tha trên nơi tin nà tế. Sông mê ta phát đón ai kẻ xa tiếng nụ một căn cổ rộng Presoria. Cổ rộng Presoria nâng cho tư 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 ai kẻ xa tiếng nụ đòi phát tỏa. Bảo sân bà ai gật đóm, lộ ốc nhà, lộ trùm tiếu, phục mai miêng miêng bóng ổn. Trong bộ cổ chung cổ rộng Presoria, sông tiện tôn một căn lấy tư đồ sạp. Sông chật sập, sạm sập bàm pi, sông bàm pi cao mùi. Nâng sông cao sập bàm bốn, mập hay bay mập hay bàm nâng mập hay bàm pi. Rứ tiện tôn một căn phêk phá lơ cá. Tại mùi cốt ở độc bọc cổ rộng Presoria, đại miên chú mô tha cổ rộng Presoria.